ជាភាអើយពេលណាកាត់ក្រជាក្រាញ់ឲ្យមើលទៀតមកហើយបេះដូង okay និយាយទៅជើងមកថ្ងៃនេះគេថាធ្ងន់ធ្ងរដែរអាកន្លែងដែលចភាលោកកធាយហ្នឹងគឺថាជើងគាត់មានខ្ទោះហើយណាបងអូនទាំងអស់គ្នាប៉ុន្តែអស់បារម្ភហើយកាត់ឲ្យគេលែងឈឺនេះនិយាយទៅអូទីមកឡើងតែងតែងហ្មងណាបងអូនទាំងអស់គ្នាហើយជាមួយនឹងដីនិយាយទៅជើងរបស់គាត់នេះឈឺខ្លាំងណាអាកន្លែងចិត្តមេដៃហ្នឹងគឺហើមណាបងអូនទាំងអស់គ្នាokay មើលវីដេអូហ្នឹងហើយកុំភ្លេចជួយ copy link ហើយនឹង like ជាភាម្នាក់មួយផងកុំភ្លេច follow ជាភាផងណាដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃថ្ងៃនេះឈឺក៏មកដែរបងអូនអើយដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាភ្លេចសំឡេង okay ណោះ okay កុំឲ្យភ្លេចសំឡេងជាភាដល់ជក់ចិត្តដិតអារម្មណ៍ណោះokay ឥឡូវយើងមកទស្សនាកសិខេរបស់យើងទាំងអស់គ្នាថាញាក់ណាថ្ងៃនេះណាឥឡូវយើងលុកកថេតិចតិចចឹងណានិយាយទៅបញ្ហាជើងមានខ្ទុះគឺយើងលុកបែបនេះមិនមែនចេះតែលុកយកលុកយកណាបងអូនទាំងអស់គ្នាអើយបាញ់ខ្ទុះមកជ្រិចលើហើយអើយអូយឡើងសគាហ្មងនេះអូយចាំមើលចេញខ្ទុះមកឡើណាចេញខ្ទុះតិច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 មកឡើយដោយសារតែអូជើងគាត់ឈឺខ្លាំងហើយបានរត់មកនេះបងអូនទាំងអស់គ្នានួយចាប់ផ្ដើមណាចេញមកហើយណាអូយនេះឥឡូវយើងចាប់ផ្ដើមច្បាច់ហ្មងទៅណាសម្រាប់ជើងបែបនេះគឺយើងច្បាច់ណាច្បាច់ឲ្យអស់ខ្ទុះបងអូនទាំងអស់គ្នាមិនមែនធម្មតាណាជាងកាត់ខ្ជិកខាំងប្រហែលអូននេះវះកាត់ CIU ណានេះ okay ហ្នឹងហើយទាំងអស់គ្នាហ្នឹងហើយឥឡូវយើងចាប់ផ្ដើមហ៊ុំសលៃណាហ៊ុំសលៃហើយយើងនៅច្បាច់តិចតិចមកព្រោះថាជើងគាត់មានខ្ទមមានវីដេអូតបងអូនជាភាអើយពេលណាកាត់ក្រជាក្រាញ់ឲ្យមើលទៀតមកហើយបេះដូង okay និយាយទៅជើងមកថ្ងៃនេះគេថាធ្ងន់ធ្ងរដែរអាកន្លែងដែលចភាលោកកធាយហ្នឹងគឺថាជើងគាត់មានខ្ទោះហើយណាបងអូនទាំងអស់គ្នាប៉ុន្តែអស់បារម្ភហើយកាត់ឲ្យគេលែងឈឺនេះនិយាយទៅអូទីមកឡើងតែងតែងហ្មងណាបងអូនទាំងអស់គ្នាហើយជាមួយនឹងដីនិយាយទៅជើងរបស់គាត់នេះឈឺខ្លាំងណាអាកន្លែងចិត្តមេដៃហ្នឹងគឺហើមណាបងអូនទាំងអស់គ្នាokay មើលវីដេអូហ្នឹងហើយកុំភ្លេចជួយ copy link ហើយនឹង like ជាភាម្នាក់មួយផងកុំភ្លេច follow ជាភាផងណាដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃថ្ងៃនេះឈឺក៏មកដែរបងអូនអើយដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាភ្លេចសំឡេង okay ណោះ okay កុំឲ្យភ្លេចសំឡេងជាភាដល់ជក់ចិត្តដិតអារម្មណ៍ណោះokay ឥឡូវយើងមកទស្សនាកសិខេរបស់យើងទាំងអស់គ្នាថាញាក់ណាថ្ងៃនេះណាឥឡូវយើងលុកកថេតិចតិចចឹងណានិយាយទៅបញ្ហាជើងមានខ្ទុះគឺយើងលុកបែបនេះមិនមែនចេះតែលុកយកលុកយកណាបងអូនទាំងអស់គ្នាអើយបាញ់ខ្ទុះមកជ្រិចលើហើយអើយអូយឡើងសគាហ្មងនេះអូយចាំមើលចេញខ្ទុះមកឡើណាចេញខ្ទុះតិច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 មកឡើយដោយសារតែអូជើងគាត់ឈឺខ្លាំងហើយបានរត់មកនេះបងអូនទាំងអស់គ្នានួយចាប់ផ្ដើមណាចេញមកហើយណាអូយនេះឥឡូវយើងចាប់ផ្ដើមច្បាច់ហ្មងទៅណាសម្រាប់ជើងបែបនេះគឺយើងច្បាច់ណាច្បាច់ឲ្យអស់ខ្ទុះបងអូនទាំងអស់គ្នាមិនមែនធម្មតាណាជាងកាត់ខ្ជិកខាំងប្រហែលអូននេះវះកាត់ CIU ណានេះ okay ហ្នឹងហើយទាំងអស់គ្នាហ្នឹងហើយឥឡូវយើងចាប់ផ្ដើមហ៊ុំសលៃណាហ៊ុំសលៃហើយយើងនៅច្បាច់តិចតិចមកព្រោះថាជើងគាត់មានខ្ទមមានវីដេអូតបងអូន។